មកចេញផ្ទះថ្ងៃទី8ទី9ដល់ថ្ងៃទី14នោះកូនក្រៅខ្លួនក្អកដាច់ដែរទៅពេទ្យម្ដងទៀតដឹងចេញពីពេទ្យធ្វើមិនកូនខ្ញុំ3គីឡូ4ឆ្នាំហើយវិញប្រាក់របស់បើប្រាក់ឲ្យហើយហ្នឹងទេថ្ងៃយើងខែស្រាញ់យើងដល់ថ្ងៃទី31មកចប់ថ្ងៃយើងហើយយើងទៅពេលទៅថ្ងៃទី25ប្រាក់រហូតដល់ថ្ងៃទី2ពីមកដល់ថ្ងៃមានបាន2ថ្ងៃអូនឈឺទៀតទៅម្ដងទៀត4ថ្ងៃប៉ះគ្រប់ថ្ងៃគេបាទប៉ះគ្រប់ថ្ងៃប៉ះគ្រប់ថ្ងៃមានទាំងមេតោះប៉ះ4ថ្ងៃទៀតថ្ងៃនេះថ្ងៃប៉ះ3ថ្ងៃថងមានតែ2ថ្ងៃទៅថ្ងៃទី3ម៉ៃទៅបាយជ្រុងទៅសើគុំអត់បាក់អត់ពាក្យនេះកម្មថ្ងៃនេះក៏មានទីទៀតអត់ត្រូវទៅគុំថាចាំ6តោទៅ7តោតែម៉ៃគឺលក់សោកទីក៏និយាយតែនិយាយមិនស្គាល់ទៀតបាត់ដល់បាត់ទៀតត្រង់ទៅទៅខ្ញុំមកដែរណាខ្ញុំមកស្វាគមន៍ទៅបងអរតាខែនេះអត់មានបងកាពិបាកផ្សេងបងពីពេទ្យអស់200ប្រហែលថ្ងៃមួយទៅ10ថ្ងៃអស់200ពាក្យផង74ម៉ឺនពាក្យចៃគីទៅពីហើយទៅបងថាខែនេះទេខែតមកទៀតសុំទៅសុំទៅលុយម៉ែអត់មកលៀតម៉ែណាអត់មានតែគាត់មានម៉ែជិបខ្ញុំ3លៀនតែត្រង់រោបលៀននោះខ្ញុំយកប្រកាសអាអូនទៅហើយប្រកាសហើយទៅសតខាងនេះម៉ែបានទៅបងផងទៅចង់ពីបងម៉ែអត់ដែរពេញរົບពេញលេខផតកើតបាទពេញលេខផតស្វាមកើតដោក៏ដោវាវាអត់ទៅប្រហែលបាទខ្ញុំធ្វើរួមបាន2 3ដែរបាទខ្ញុំទីកដោបឲ្យកូនទីកត្រអត់ទីអាវឲ្យកូនបាទបានធ្វើកាន់នេះខ្ញុំត្រូវអត់ខោអាវទីកត្រទីពុះទីផ្នែកកូនបាទពុយសិកាប្រហែល150របស់អង្គការ100បាត់បានលីកមីរ៉ាទៅធ្វើបានទូអត់2ទៅ150ហើយរួចបានលុយទៅឯងទីកោបទីទៅយកកោបអស់ហើយអត់មានប៉ះខាតអីទេគ្រប់ទៅអស់បាទអូនថ្លៃខ្ញុំមិនបាច់ទេអត់មានអីសោះក៏បាទខ្ញុំទៅទីកៅឲ្យមួយបាត់មួយឈុតណាខ្ញុំបានលុយទៅទីកៅឲ្យមួយទៀតហើយអូនខ្ញុំមកខប់អូនថ្លៃខ្ញុំបងព្រៃខ្ញុំឲ្យម្ដងនេះមិនបាក់នេះកុំយកឈឺនេះពេលលឹងបែកទៅបើដាក់ប្រសិនកូនលឹងនេះកាលថ្ងៃទី14គេដាក់ត្រោមម៉ែគេនេះតែក្រៅពេលយកដាក់ប្រសិនគេដាក់កម្មមកហើយវាស្រួលថាវាផឹកមែនស្អាតហើយស្រួលកន្លាប់ខាមហ្នឹងក៏វាអត់ទៅក៏ដែរគួរចេះឲ្យកូនខ្ញុំកុំមកផ្ទះវិញ
cài cần đi chư mơ thư mộng đi chư ở sơ khôn ở sơ khôn tự dung có bè mà có mừng xưng đất con phải là gì? Phải gì? Chắc là gì? Thank you.
đi đâu Beep beep.